នឹងហើយមកដល់ទីនេះចូលទៅក្នុងនរសិយថ្ងៃប្រហោះបៃកើតខែចេស្ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី2ខែមិថុនាឆ្នាំ2022នេះ សម្ដេចកុលាហោមសុខេងអពកនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงហាផ្ទៃបានអនុញ្ញាតជូនអៃដាមគ្រីស្ទៀនប៊ឺហ្គើឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធរៈរដ្ឋសហព័ន្ធអាឡម៉ង់ចូលជួបជម្រាបលាក្នុងឱកាសអៃដាមត្រូវបញ្ចប់បេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជានាពេលឆាប់ៗខាងមុខជាកិច្ចចាប់ផ្ដើមសម្ដេចកុលាហោមសុខេងបានសម្ដែងនូវការស្វាគមន៍និងអបអរសាទរ ព្រមទាំងកោតសរសើរចំពោះអណត្តិការងាររបស់អੈដាមអៃអកេរ៉តតូតដែលបានខិតខំអស់ពីលទ្ធភាពក្នុងការជួយគាំទ្រដល់បបផហេតក្នុងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាព្រមទាំងបានដើតទូនិតិយន្តសកម្មក្នុងការរួមចំណែកបន្តពង្រឹងនិងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជានិងអាល្លឺម៉ង់សម្តេចក៏បានរំលឹកផងដែរថានៅក្នុងអណត្តិការងារគន្លងមកនេះ សម្ដេចផ្ទាល់ជាមួយនឹងអាដាមអៃអក្យរដ្ឋទូតពិតជាមានតំណែងតំណងការងារជាមួយគ្នាយ៉ាងល្អនឹងមានអនុសាវរីយ៍ជាច្រើនផងដែររួមទាំងការជជែកវិភាក្សាគ្នាក៏ដូចជាការចោះធ្វើទស្សនកិច្ចនៅតាមមូលដ្ឋាននានាដើម្បីពិនិត្យការងារពាក់ព័ន្ធមួយចំនួនដែលគ្រប់គ្រងដោយសាធារណៈរដ្ឋសហព័ន្ធអាឡម៉ងនិងបណ្ដាដៃគូផ្សេងទៀតសម្ដេចក rilas ហោមបានបន្តថាសម្ដេចមានក្តីសង្ឃឹមជឿជាក់ថាតាមរយៈការពិភាក្សាក៏ដូចជាការធ្វើទស្សនកិច្ចរួមគ្នាកន្លងមក អ្វីៗដែលបានវិភាគសារគ្នានោះនឹងអាចខ្លាយទៅជាការអនុវត្តជាក់ស្ដែងនាពេលអនាគតជាពិសេសការងារដែលពាក់ព័ន្ធទៅនឹងកําน័យតํម្រងវិមជ្ឈការនិងវិសហមជ្ឈការដែលការងារនេះពិតជាមានសារៈសំខាន់និងក៏ជារបៀបរដ្ឋដ៏សំខាន់មួយដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងតែខិតខំនិងពុះពៀរជំរុញដំណើរការអនុវត្ត ជាការឆ្លើយតបអੈដាមអេកអគ្គរដ្ឋទូតសាធារណៈរដ្ឋសហព័ន្ធអាលម៉ងបានវិដំណ្ល័យខ្ពស់ចំពោះព្រះសាសលើកឡើងរបស់សម្ដេចក្រឡាហោមនិងបានឯកភាពថាតាមរយៈកិច្ចពិភាក្សាក៏ដូចជាដំណើរទស្សនកិច្ចរួមគ្នាជាមួយសម្ដេចគន្លងមកនោះ អៃដាមផ្ទាល់ក៏បានដឹងពីគោលបំណងរបស់សម្ដេចដែលសម្ដេចចង់បង្កើតឲ្យមាននៅកិច្ចសហប្រតិបត្តិការដែលមិនត្រឹមតែលើកាងារកម្ពុជាទំនរំវិមជ្ឈការនិងវិសហមជ្ឈការប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងមានបំណងចង់បង្កើតឲ្យមាននៅកិច្ចសហប្រតិបត្តិការក្នុងវិស័យនគរបាលជាតិអៃដាមក៏បានចម្រាបជូនសម្ដេចកាឡាហូមនៅក្តីរិទ្ធរាយចំពោះកិច្ចសហប្រតិបត្តិការជាមួយភាគីកម្ពុជាលើកាងារកម្ពុជាទំនរំវិមជ្ឈការនិងវិសហមជ្ឈការ ព្រោះថាអាឡម៉ងក៏ជាប្រទេសមួយដែលមានប័ណ្ណពិសោធន៍យូរឆ្នាំលើការងារនេះហើយការងារគណនេយ្យតម្រុងវិមជ្ឈការនិងវិសហមជ្ឈការនេះក៏ជាការរួមចំណែកមួយយ៉ាងសំខាន់ដល់កម្ពុជាសម្រាប់រយៈពេលម ăt ឆ្នាំនិងរយៈពេលវែងបន្តទៅអនាគត អាយដាំក៏បានវិដំណ្ល័យខ្ពស់ចំពោះការយកចិត្តទុកដាក់ក្នុងការកឹកគូររបស់សម្ដេចលើការបន្តអនុវត្តនៅកម្មវិធីជាតិគណន័យតម្រងវិមជ្ឈការនិងវិសហមជ្ឈការដំណាក់កាលទី2ហើយថាប្អ្អាយលើសារៈសំខាន់នៃការងារគណន័យតម្រងនេះអាយដាំបានបន្តធ្វើការជាមួយឯកអគ្គរដ្ឋទូតថ្មីដែលនឹងត្រូវបន្តការងារពីអាយដាំដើម្បីបន្តធ្វើយ៉ាងណាពង្រឹកកិច្ចសហប្រតិបត្តិការជាមួយភាគីកម្ពុជាបន្ថែមទៀតដើម្បីជំរុញដំណើរការនៃការវិវត្តការងារវិមជ្ឈការនិងវិសហមជ្ឈការនេះឲ្យមានវឌ្ឍនភាព សម្ដេចក rilas ហមកបានថ្លែងអំណរគុណចំពោះការបន្តយុទ្ធចតុដក្តគ្រប់តរពីអៃដាមអៃអក្យរតតូតមកលើតំណែងថំណងនិងកិច្ចសហប្រតិបត្តិការរវាងភីខីទាំងពីរជាពិសេសការយុទ្ធចតុដក្តរបស់អៃដាមលើការងារកំណែតម្រង់វិមាចកាននិងវិជ្ជាវិមាចកាននេះសម្ដេចក៏យកឱកាសនេះជម្រាបជូនអៃដាមអៃអក្យរតតូតអំពីស្ថានភាពនេះនៃការវិវត្តទូទៅនៃដំណើរការឈានត្រកកបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលនឹងប្រព្រឹត្តទៅនាពេលដ៏ឆាប់ខាងមុខនេះ ពាក់ព័ន្ធនឹងការបោះឆ្នោតសម្តេចឧបនាយករដ្ឋមន្ត្រីបានជំរាបជូនអេដមឯកអគ្គរដ្ឋទូតអាលម៉ង់ថាមកដល់ពេលនេះពុំមានបរិមានអំពីអង្គហិង្សាណាមួយកើតឡើងឡើយហើយសម្តេចក៏សង្កេតឃើញថាបណ្ដាគណៈបកនយោបាយនិងប្រជាពលរដ្ឋបានចូលរួមយ៉ាងផុលផុសនៅក្នុងយុទ្ធនាការខូសនាបោះឆ្នោតនិងបានគោរពតាមច្បាប់បទបញ្ជានីតិវិធីដែលបានកំណត់ជាធម្មតា មុននឹងបានចប់សម្ដេចក្លាហោមសកខេងអពកនិរមនត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអគុណជាថ្មីទៀតចំពោះអាយ៉ដាំអៃអកេរដ្ឋទូតសាធារណៈរដ្ឋឆពន់អាឡម៉ងនិងក៏បញ្ញាញការជឿជាក់ថាបើទោះបីជាអាយ៉ដាំនឹងត្រូវចប់អាណត្តិការទូតនៅកម្ពុជានាពេលឆាប់ៗក្តីអាយ៉ដាំនឹងបន្តការផ្សារភ្ជាប់ទំនាក់ទំនងជាមួយកម្ពុជានិងក៏បន្តជួយរួមចំណែកគាំទ្រដល់ការងារពពន់ការអភិវឌ្ឍប្រទេសកម្ពុជាជាពិសេសការងារកម្លាំងទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនេះ